ព្រះសូរិយាអើយព្រះសូរិយាថ្ងៃណាក៏កាន់តែទន់ទៀតទៅហើយជលីព្រះស្នាមេមដាយអើយម្លេះហើយសូមញាំណែមើលផ្លូវគ្រឹស្ណាស្រីពៅម្ដាយស្រីទឹកឃ្លីក្នុងព្រៃជ្រៅមិនសូវមានផ្លែតែឆោមជ្រៅក្នុងទ្រុងក្ដូមន្ត្រីត្រង់លាំងខេណាសានសោយសកកាគ្មានលហើយលហើយព្រះសូរអូរយាទៀបណាំងហើយមន្ត្រីលៀតមក
អ្នកខែមៀងត្រជាក់ពនរងីឃើញតាស្លានៅកំព្រីគួរឲ្យវេទនាមែនប៉ុនពេលអេក្រៃងែពំលើមក